បើមានបញ្ហាពេលកំពុងបើកបរតើត្រូវដោះស្រាយបែបណានៅពេលកំពុងបើកបររថយន្តស្ថានភាពគ្រោះថ្នាក់អាចកើតមានឡើងទៅលើមនុស្សគ្រប់រូបគ្រប់ពេលគ្រប់ទីកន្លែងនិងនៅគ្រប់ស្ថានភាពដូចនេះល្អបំផុតគឺអ្នកគួរតែត្រៀមចំណេះដឹងឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីដោះស្រាយបញ្ហានៅពេលវាកើតឡើង1ខូចឬដាច់ហ្វ្រាំងការខូចឬដាច់ហ្វ្រាំងគឺជាបញ្ហាធំមួយពិសេសនៅពេលដែលអ្នកកំពុងបើកបររថយន្តក្នុងល្បឿនលឿននៅក្នុងស្ថានភាពបែបនេះប្រការដំបូងដែលអ្នកត្រូវធ្វើគឺត្រូវតែរក្សាស្មារតីឲ្យបាននឹងនរក្រោយមកដាក់លេខថយចុះបន្តិចម្ដងទន្ទឹមនឹងនេះអ្នកត្រូវបើកភ្លើងស៊ីញ៉ូដើម្បីសុំផ្លូវចូលចតជាបន្ទាន់ចូលប្រើហ្វ្រាំងដៃដោយអូសមកក្រោយតិចហើយប្រសិនបើឃើញថាហ្វ្រាំងមិនជាប់ត្រូវបន្ថយហ្វ្រាំងភ្លាមរថយន្តមួយចំនួនដែលមានប្រព័ន្ធអូតូតែងតែមានបំពាក់ប្រអប់លេខប្រភេទពាក់កណ្ដាលស្វ័យប្រវត្តិដូចនេះនៅពេលដែលហ្វ្រាំងខូចចូលបដូរមកប្រើហ្វ្រាំងពាក់កណ្ដាលស្វ័យប្រវត្តិហើយក្រោយមកត្រូវប្រើហ្វ្រាំងដៃជំនួស2ពិបាកកាច់ចង្កូតរថយន្តពេលកំពុងបើកបរប្រសិនអ្នកយល់ថាចង្កូតតឹងពិបាកកាច់ចូលប្រញាប់សុំផ្លូវដើម្បីចូលចតក្រោយមកទៀតត្រូវពិនិត្យទៅលើប្រព័ន្ធបូមប្រេងរបស់ចង្កូតដើម្បីដឹងថាតើវាខូចឬអត់ករណីមិនអាចគ្រប់គ្រងចង្កូតបាននោះមានន័យថាប្រព័ន្ធចង្កូតមានបញ្ហាពេលនេះអ្នកត្រូវផ្ដល់សញ្ញាឲ្យរថយន្តដទៃបានដឹងដោយការបើកភ្លើងប្រកាសអាសន្នភ្លើងហ្វាស៊ីផ្លេនិងប្រើដៃឬស្រែកជាសញ្ញាហើយចាប់ហ្វ្រាំង3ក្នុងរថយន្តមានក្លិនឆ្ងៀមឬមានផ្សែងមូលហេតុដែលមានក្លិនឆ្ងៀមឬមានផ្សែងអាចបណ្ដាលមកពីប្រេងហូរចូលប៉ះទៅនឹងកនៃបំពង់ចក្រឬក៏បណ្ដាលមកពីប្រព័ន្ធទឹកត្រូវជ្រាបហូរទៅប៉ះទៅនឹងកន្លែងក្តៅរបស់ម៉ាស៊ីនធ្វើឲ្យមានចំហាយទឹកក្តៅបាញ់ឡើងនៅពេលបានឃើញហេតុការណ៍នេះអ្នកត្រូវឈប់រថយន្តដើម្បីពិនិត្យមើលប៉ុន្តែប្រសិនបើមិនមែនជាមូលហេតុទាំងពីរខាងលើហើយវានៅតែមានក្លិនឆ្ងៀមនិងមានផ្សែងអ្នកត្រូវតែហៅជំនួយ4កម្ដៅឡើងខ្ពស់នៅពេលកម្ដៅឡើងខ្ពស់ហួសកម្រិតធម្មតានាឡិកានឹងបញ្ចេញភ្លើងភ្លឺជាសញ្ញាប្រការនេះគឺអាចបណ្ដាលមកពីប្រព័ន្ធធ្វើឲ្យម៉ាស៊ីនត្រជាក់មានបញ្ហាចូលប្រញាប់ពិនិត្យមើលប្រព័ន្ធនេះឲ្យបានត្រឹមត្រូវប្រសិនឃើញខ្សែតភ្ជាប់ជាមួយម៉ាស៊ីនបូមត្រូវខូចនោះអ្នកមិនត្រូវបន្តដំណើរហើយត្រូវឈប់ប្រហែល30នាទីដើម្បីឲ្យវាត្រជាក់មកវិញក្រោយពី30នាទីនាឡិកានៅតែបន្តសញ្ញាអាសន្នពេលនោះអ្នកត្រូវតែរកជំនួយ